Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ឈូងមាត់ជ្រៀតកោងកាចអបអីអ្នកមកកោឆុងប្រងហើយរត់ប្រស្រីឲ្យខ្សៃជន់មីសងហានជីវិតថាត់ក្រមអគីស្លាប់ទាំងក្រមគ្រាសពក្នុងតំណសីមងបៃខ្លួនក្រតតាំងវាសនាដើម្បីជីវភាពថ្លៃថ្លាញាហោតាមសមាធិចាសាងសង់នេះហើយជីវិតកម្មកសំណងកាងទៀងត្រង់រួមសាងសង្គមមិនសាងកម្មពីសំដាច់ដាចុះលោកហាក់មកកិនចោះជួយយ៉ាងស្និទ្ធគ្រួងប្រជាកណ្ដាលអាត្រៀនរំលោះមានធាមុនគុណគ្រប់គ្នាទឹកភ្នែកគួរបងប្អូនជន់រងគ្រោះគ្រោះសាសពសូមលើករៀមដៃទាំងហំគង់ខ្ពស់អគុណសម្ដេចដែលចូលទឹកចិត្តពោពេញក្រុមវិញ្ញាធោខ្មែរមួយនគរអនត្តគំត្រសម្ដេចខ្លាំងគ្រួគ្រួសារសពសូមលើករៀមដៃទាំងអប់គង់ខ្ពស់អគុណសម្ដេចដែលចូលទឹកចិត្តពោពេញព្រមវិញ្ញាធោខ្មែរមួយនគរអាណត្តិគាំទ្រសម្ដេចថ្លាំង